บาสมอนุญาตกรุบกริบสู้ต่อการปกหมายของพระองค์เดียวนึกน้องกรุบคิดีกรุบสลายแต่ของเนี่ยมาแม่นี้คือเกียรติไงตีมาภัยไว้ใครกะกระดาชนามปีปอนมาภัยมวยบางจังซึ่งคำท้าของพระองค์ในทางนี้คือสุขสบายแต่ของเนี่ยบางจุดในย่อมคือสุขสบายแต่ธรรมดาบางทางนี้คือยืนต่อปีมีเรียนปีมีสลมันเตี้ยปีมีสลมันคือยืนเรียนดอลปุยโกกัมพันแซนบางทางนี้คือยืนเรียนมาดอลปุยโกฮินดูบราซิลถ้าตาไปได้ยืนไปจบปีปุยโกนิมวยนิมวยนั้นตาเป็นของพระองค์นะคะจองบางบุญนายกมาเก่งจังบางจังทางนี้คือยืนบางห้าปุยทำไมคือปุยโกฮินดูบราซิลประให้ที่บางองค์ครอบสกอร์ครอบลือครอบเคยใหญ่บาทปุยโกฮินดูบราซิลนั้นมีลักษณะรูปเรียงอย่างโดยเด็กบัดอันนี้ខ្ញុំនឹងបង្ហាញពុយโกบราซิลฮินดูบราซิลជូនបងប្អូនទាំងអស់គ្នាបាទពុយโกฮินดูบราซิลវាជាពុយโกដែលមានជាប់សាច់ឈាមជាមួយពុយโกមកពីឥណ្ឌាដូចជាពុយโกប្រាម៉ាន់តែវាធ្វើការកែប្រែពូជនៅប្រទេសប្រេស៊ីលបាទនៅប្រទេសប្រេស៊ីលពណ៌វាមានលក្ខណៈដូចជាពណ៌សណាពណ៌ប្រផេះពណ៌ខ្មៅពណ៌ក្រហមឬក៏ក្រហមលាយលាយសមានមុខរាងងើបមុខបន្តិចបាទងើបមុខបន្តិចហើយធំទូលាយជើងវែងត្រចៀកវែងបោកធំនិងបោខាងក្រោមវាធ្លាក់បាទជាគោដែលមានខ្នាតធំនិងខ្ពស់បាទខ្នាតធំនិងខ្ពស់ភេទឈ្មោលអស់ធំមានទម្ងន់900ទៅ1200គីឡូក្រាមដូចគោប្រាម៉ាន់ដែរមែនទេបាទភេទញីមានទម្ងន់600ទៅ700គីឡូក្រាមនេះគឺជាលក្ខណៈសម្គាល់ងាយៗដែលយើងអាចស្គាល់ពូជគោហិណ្ឌូប្រាស៊ីលបានបាទចំណែកគុណសម្បត្តិនិងគុណវិបត្តិតែងតែមានមកជានិច្ចបាទបងប្អូនអញ្ចឹងគុណសម្បត្តិយ៉ាងម៉េចដែរគុណសម្បត្តិគុណសម្បត្តិជាពូជគោដែលធន់ទ្រាំទៅនឹងកម្ដៅបានល្អសម្របខ្លួនបានល្អទៅនឹងអាកាសធាតុស្រុកយើងបាទគោនឹងបើនិយាយទៅគឺធន់ដូចខ្ញុំដែរធន់ពួកខ្ញុំធន់នឹងកម្ដៅនៅស្រុកខ្មែរទៅបាទឥឡូវលឹងខ្មៅអស់ហើយសម្បល់ចិត្តប៉ុនគោបាទបើចិត្តប៉ុនគោប៉ុន្តែក៏ធន់ជាមួយនឹងជំងឺផងដែរណាធន់ជាមួយជំងឺនឹងសត្វបានល្អសត្វអីគឺសត្វល្អិតនៅក្នុងខ្លួនឬក៏នៅក្រៅខ្លួនអញ្ចឹងมันងាយតោខ្ញុំបានទេពួកខ្ញុំខ្មៅមូសក៏មិនសូវខាំដែរបាទដោយសារវាអត់សអញ្ចឹងវាហឹងឈាមអត់ឆ្ងាញ់ទេអញ្ចឹងជិលខាំបាទរាល់យប់គេងមិនដែលដាក់មុខផងអូខេនិយាយលេងណាបងប្អូនអញ្ចឹងតកតងទៅនឹងគុណសម្បត្តិរួចហើយបងប្អូនមកដល់គុណវិបត្តិវិញម្ដងគុណវិបត្តិគឺមិនស័ក្តិសមយកមកចិញ្ចឹមជាគោសាច់សម្រាប់ផ្នែកសេដ្ឋកិច្ចទេបាទក្រៅពីខ្នាតវាធំការរីកលូតលាស់របស់វានឹងធំយឺតមែនតើបងប្អូនទៅអ្នកចិញ្ចឹមគោមិននិយមនាំគ្នាចិញ្ចឹមជាគោបំពន់នោះទេបាទអញ្ចឹងបើសិនជាបងប្អូនមានបំណងចិត្តស្រឡាញ់អាចចិញ្ចឹមមើលលេងបានសម្រាប់កំសាន្តនៅតាមផ្ទះរបស់បងប្អូនតែបើសិនជាបងប្អូនចង់បើកជាកសិដ្ឋានធំហើយចង់យកគោប្រាហិណ្ឌូប្រាស៊ីលនឹងមកចិញ្ចឹមនៅក្នុងកសិដ្ឋានជាលក្ខណៈខ្នាតតូចខ្នាតមធ្យមខ្នាតធំនោះខ្ញុំអត់ណែនាំឲ្យបងប្អូនជ្រើសរើសយកពូជហិណ្ឌូប្រាស៊ីលនឹងជាពូជចិញ្ចឹមសម្រាប់ផ្នែកសេដ្ឋកិច្ចនោះទេបាទពីព្រោះអីការទីលូតលាស់របស់វាគឺធំយឺតបាទអញ្ចឹងតកតងទៅនឹងប្រជាជនដែលយើងតែងតែឃើញតាមផ្ទះហ្នឹងតិចវិញវិញហ្នឹងធ្លាប់ឃើញច្រើនណាស់បាទឃើញច្រើនបងប្អូនយើងដូចចិត្តស្រឡាញ់ហ្នឹងបងចិត្តស្រឡាញ់ក៏ចិញ្ចឹមឃើញតិចវិញវិញបាទអ្នកខ្លះថាអើយអត់ស្រឡាញ់ទេប្រោណាបាទប្រោណាតែប្រោអីគោហ្នឹងគោវាមានសភាពស្អាតប៉ុណ្ណឹងថាគោប្រោទៀតបាទតាមធម្មតាបើសិនជាយើងចិញ្ចឹមដោយមិនយកចិត្តទុកដាក់បងប្អូនគឺវាការធំធាត់របស់វាយឺតទឹកតែយឺតថែមទៀតបាទយើងមិនអាចយកទៅបលែងនៅក្នុងព្រៃឬក៏យកទៅបលែងនៅតាមវាលស្រែនោះទេបាទបើសិនជាយើងធ្វើបែបហ្នឹងគោរត់ទៅស្គមទៅស្គមទៅសល់តែឆ្អឹងបាទសល់តែឆ្អឹងបើថាវាធន់នឹងកម្ដៅតែពិតមែនតែវាធំយឺតណាបងប្អូនណាបាទសូមអរគុណអញ្ចឹងកុំភ្លេចបន្ទាប់ពីមើលវីដេអូចប់ហើយបងប្អូនត្រូវតែមានសំណួរសាកសួរអំពីពូជណាឬមួយបងប្អូនមើលហើយយល់ហើយអស់សំណួរព្រោះខ្ញុំដឹងថាពូជគោនេះបែបណាអញ្ចឹង
อัศวินสุนุบาแต่จำมือมันจบปูโกไอ้กรบปูเมื่อท่านตั้งยึดกูจะเริ่มปูโกมวยน่าดำไปยกมองจิ้งจับเนื้อในขนมกัดสิทานระบายยืนดาวกำปองแต่ดำนาคาหรือก็กำปองแต่มีแพลนจะใส่กลมรวมตกหรือก็กำปองแต่มีลอยหายในควักแต่งออกควันปีควันตะลานที่โอนบอมนั่นเติร์ติงโกจิมวยโอนเกิดกูไอ้บ้านมาจับมันแต่เด็ดต้มการจะเริ่มปูโกบ้าคน